ំហើយនឹងការប្រាក់បើតើឲ្យនឹងការប្រាក់ទៅវិញណាយទៅតាមហើយការនិយាយរកហើយបាទបែបទៅបោះការហ្នឹងតើគាត់ការប្រាក់ញាតិញោមស្ដាប់ព័ត៌អំពីព័ត៌អីដែរមកតាមអីណាលោកសំដែងមានអីចាំណាតែកាន់រីករោគទៅសោបើចាំថ្ងៃនេះអាមាមនឹងលើកពីលោកគៀនថាមកយកសំដែងនេះវិញគេថាញោមចាំឲ្យតេស្នាគនការបាត់មកតែលើកនេះមានឯកាដែលជាអ្នកឆ្លាតគាត់បីចងក្រងកម្រងកាទាំងឡាយអំពីកំដរនៃការទាំងឡាយឲ្យបានជ្រៅយ៉ាងណាមិញអពលដែលជាអ្នកមាននៅសេចក្តីស្លាប់ជាធម្មតាក៏បីសាងសន្សំអុនឲ្យបានច្រើនក៏យ៉ាងដូចឆ្នាំដែរថាយកគៀនថានៅព្រះអង្គតែប្ររពចំពោះបានសិកម្មការទាំងឡាយដែលថាបច្ច័យកាធ្វើទីណាពួកព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងអ្នកបានការតាមការនឹងគឺបានសម្រាប់ពីពុសោតាបានតាមពីនឹងកាយុប្រការយុនឹងពេលទីណាយើងពេលទីណាជាមួយនឹងសម្លាញ់500នាក់តាម500នាក់ហ្នឹងបានតាមពួកតាមពីសំណាក់នៃព្រះសម្មាសម្ពុទ្ធអង្គដែលនឹងពីពីរយអនុបពីថាអនុបពីថាព្រះអង្គដែលលំដាប់នៃធម៌តាំងពីទីនោះសិលសក្កិអញ្ញាកាមាទិវិវេកនៃកម្មានិសាសព្រះអង្គដែលពីទីនោះទៀតជាពួកពលទៀតជាពលសំអរិបុគ្គលទៀនតាំងទៀនទៀនដល់ព្រះវិន័យទៀនបន្ទោទៀនយ៉ាងប្រកបទៀនទីបរិបានបានឆ្នាំទៀនទៀនអំតែអំពីអានិសង្ឃរបស់ទៀនយ៉ាងលោកអានិសង្ឃរបស់ទៀនហ្នឹងមានបញ្ហារបស់តែគឺមានប្រកត្រង់ពលតាមទៀនពលកាយតាមទៀនយានតាមបទីយានយានត្រូវមានដកចាស់ទៅគ្រប់ទីតាមហើយគឺបងតែពីទីនឹងកថាហើយបងតែពីសិលកថាតែពីការអសានសិលអសានថាព្រះរដល់8នឹងមានអានិសង្ឃនាំឲ្យមានយុវីឬក៏ទៅកាន់ជាទេវតាកាយតែទេវតាកាយមានការជាទេវតាឆោកម្មាវិញ្ញាណសុខចាត់ដំអារិយកម្មតាមទាំងតាមានមូលដ្ឋានមួយទីបរិយាណតាមសាទីនេះសំខាន់សែលរបស់ទីនេះនៅពីកើតទេវតាដូចទៅព្រះអង្គតែជាពីអានសោកមិនណាសោកកាលទីកាលតាមដែលសោយទៅកម្មគុណដែលជាទឹកកម្មគុណជាទឹកមានរូបជាទឹកលេខជាទឹកសម្បត្តិទឹកចិត្តសម្បត្តិដល់យ៉ាងតាមបានលើកទេព្រះអង្គតែមានតែមិនគឺថាមិនតែតាមទីបានទៀនរបស់សែលផងនៅកើតឋានសួគ៌សោយនៅសម្បត្តិទេពតែជាការប្រគល់រួចទៅព្រះអង្គតែនិយាយ